សួស្តីបងប្អូនអ្នកខ្ញុំមានវីដេអូថ្មីមួយចង់បង្ហាញប្រាប់ដល់បងប្អូនអ្នកខ្ញុំអញ្ចឹងវីដេអូមួយនេះខ្ញុំនឹងយកម៉ូទ័រដែលទិញពីបងប្អូនយើងមកគាត់លក់ឲ្យខ្ញុំតែ 3000 រៀលប៉ុណ្ណោះបងអីគាត់ទិញមកគឺវាប្រើការអត់កើតគឺវាតូចពេកអញ្ចឹងខ្ញុំនឹងកែច្នៃម៉ូទ័រមួយនេះធ្វើជាម៉ូទ័រខាត់ម៉ូទ័រសិលៀងកបិតពុតថៅអញ្ចឹងកុំឲ្យខាត់ពេលយូរខ្ញុំនឹងធ្វើការដោះ និងរៀបចំជូនឲ្យបងប្អូនទាំងអស់គ្នាទស្សនាទៅខ្ញុំធ្វើបៀបម៉េចទៅអាចคลายទៅអាចកើតជាម៉ូទ័រសិលៀងកបិតពុតថៅបានអញ្ចឹងទស្សនាទាំងអស់គ្នា